បាទឥឡូវនេះខ្ញុំសូមប្រកាសបន្តិចថារាជរដ្ឋាភិបាលបានបង្កើតសកលវិទ្យាល័យសេដ្ឋកិច្ចនិងហិរញ្ញវត្ថុហើយក្រោយពីយើងមានសាលាជាតិពន្ធដារចាំងជំនាញទាំងអស់នៅតាមក្រសួងនីមួយៗសុទ្ធតែមានជំនាញឧទាហរណ៍ក្រសួងសង្គមគិច្ចមានវិទ្យាស្ថានរបស់ក្រសួងទៅផ្នែកខាងបាយសនីនោះក៏មានវិទ្យាស្ថានរបស់បាយសនីទៅដែលឡាយក្រសួងសេដ្ឋកិច្ចក៏មានការបង្កើតជាសកលវិទ្យាល័យសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែរឥឡូវនេះកាលពីថ្ងៃទី20តុលាកន្លងទៅនេះក៏មានការនាំយកនៅឯកសារជាច្រើននៅសកលវិទ្យាល័យផ្ទាល់ធ្វើយ៉ាងម៉េចឲ្យនិស្សិតទាំងអស់ដែលរៀនជំនាញនឹងហើយចេញមកវិញអាចបំរើជាតិដោយត្រូវជំនាញពិតប្រាកដព្រោះថានៅពេលដែលយើងរៀនត្រូវជំនាញត្រូវផ្នែកត្រូវអីគ្រប់បែបយ៉ាងអញ្ចឹងជារឿងមួយដែលធ្វើឲ្យជំនាញទាំងអស់នេះអាចថារត់ត្រូវទីផ្សារទី1ទី2អាចថាអនុវត្តការងារទៅមានប្រសិទ្ធភាពដោយមិនបាច់ចាំវែងឆ្ងាយទេពេលខ្លះយើងមើលរៀនចប់ជំនាញហើយដល់ពេលវាខុសផ្នែកខុសអីទៅការតម្រង់ទិសទៅការតម្រូវតម្រាំត្រូវនឹងវាយូរខែដល់យូរខែវាត្រូវការចំណាយច្រើនទៀតណាបាទអញ្ចឹងជាផ្នែកមួយដែលការបង្កើតសម្រាប់ក្រសួងមួយមួយបើសិនជាមានគ្រប់ក្រសួងតែម្ដងប្រហែលជាកាន់តែល្អព្រោះតែក្រសួងខ្លះមានជំនាញផ្សេងទៅបង្កើតផ្សេងទៅប៉ុន្តែស្ថិតនៅក្នុងក្របខ័ណ្ឌជាតិទាំងអស់បាទហើយនៅក្នុងការផ្ដល់ជូននោះគឺមានការចូលរួមជាច្រើនអ្នកជំនាញទាំងអស់ហ្នឹងហើយលោកក៏បានជម្រាបដែរថាបើតាមលោកបណ្ឌិតជួនរតនៈលោកបានថ្លែងនៅក្នុងថាការប្រគល់ជូនសភៅថាជាការមួយដែលឆ្លើយតបទៅនឹងតម្រូវការជាក់ស្ដែងនាពេលបច្ចុប្បន្ននៅពេលដែលយើងមានសាលាសម្រាប់បោះជាតិហើយមានឯកសារគ្រប់គ្រាន់និស្សិតមិនបាច់ចាំទៅរៀននៅប្រទេសក្រៅក៏បានដែរព្រោះថាយើងអាចរៀននៅក្នុងប្រទេសអាចជ្រើសរើសបានទៅគ្រប់ផ្នែកទាំងអស់